và tranh tay tiệt ai cổ lỗ chặt chiên cô test ngay cô đốt từ hiện trăng và cầm mập ọt miền cô sực cặp rừng ấy tê cô trăng làm sạch ngay trong video này cho mọi miền ấy thường dễ tê còn được trong trong chuột nằm nâng đo bong bồn cả sự co ấy lần ní tìm xa cô đốt lọ bong bồn á bà này thà cô tôi cầm rồi kilo bong bồn na đại cầm bông tay chém cô sạp hai nắng sông không prang bùng rừng nâng bùng rì tư bong bồn na đại ban bỏ bong đại xa đã cả lỏng mau cô thao cô cha ở miền tìm xa nắng có ai chắp đam chém lăng bình bản đai hay đi ai bong bồn na ở chùm niên cầm aiខ្ញុំសូមបញ្ជាក់ជូនកុំឲ្យបងប្អូនជេរខ្ញុំទៅថ្ងៃក្រោយដំណឹងល្អដែលខ្ញុំចង់ជម្រាបជូននេះគឺគោមានទីផ្សារល្អឥឡូវហ្នឹងហើយតម្លៃក៏នឹងហើយក៏គ្រាន់បើដែរហើយទៅថ្ងៃមុខទៀតក៏វាមិនអន់ជាងនឹងដែរមានតែល្អទៅអញ្ចឹងបងប្អូនខំប្រឹងឲ្យពង្រីកទៅហើយបងប្អូនណាដែលបានបោះបង់ហើយហ្នឹងក៏អាចត្រឡប់មកចិញ្ចឹមវិញបានប៉ុន្តែឆ្លៀតឱកាសនេះខ្ញុំមានសំណូមពរមួយសូមបងប្អូនចិញ្ចឹមគោដោយបំពន់ផងកុំបែបធម្មជាតិសុទ្ធសាធពេកអ្នកខ្លះចិញ្ចឹមបលែងគោឲ្យស៊ីស្មៅតាមវាស្រែអីយូរណាស់តម្រាំនឹងបានសាច់គោឡើងចាស់ស្បែកឡើងស្វិតអស់ហើយគោចិញ្ចឹមច្រើនឆ្នាំប៉ុន្តែក្រិនទូចថ្លឹងមកគ្មានគីឡូធានទម្ងន់ទេហើយដល់អញ្ចឹងទៅវាលក់អត់បានថ្លៃទេអញ្ចឹងចិញ្ចឹមដោយមានបំពន់ស្មៅត្រឹមត្រូវមកមានដីដាំស្មៅទុកបំពន់គោផងកុំបលែងឲ្យស៊ីស្មៅតាមតាវាស្រែអញ្ចឹងនោះមិនងាយធំទេហើយតម្រាំនឹងបានសាច់លក់នឹងឡើងចាស់អស់ហើយការពិតទៅគោក្ដាមគោខ្មែរយើងហ្នឹងអ្នកខ្លះហៅគោក្រហមហ្នឹងសាច់ឈ្ងុយឆ្ងាញ់ណាស់ពេលយកមកដុតហ្នឹងឆ្ងាញ់លើសគោណាទាំងអស់ប៉ុន្តែដោយសារបងប្អូនយើងចិញ្ចឹមដោយប្រឡែងឲ្យស៊ីស្មៅតាមភ្លឺខ្សែបិចបោចតិចតួចនឹងធ្វើឲ្យគោនឹងចាស់អស់ស្គមមិនសូវមានសាច់ស្បែកឡើងស្វិតដល់អញ្ចឹងទៅធ្វើឲ្យតម្លៃវាអត់មានធ្លាក់តម្លៃណាបងប្អូនចិញ្ចឹមបំពន់ស្មៅខ្ចីឯណាណីមើលគោក៏វាឆាប់ធំដែរហើយលក់ទៅក៏វាបានតម្លៃហើយក៏ដូចជួយលើកស្ទួយពូជគោខ្មែរដែរណាបងប្អូនពួកខ្ញុំណែប្រឹងទៅលើបំលែងសាច់គោទៅជាគោដុតបានឲ្យលើកស្ទួយមុខម្ហូបគោដុតហើយបងប្អូនកសិករយើងតើខំប្រឹងលើកស្ទួយគោខ្មែរយើងដែរឲ្យវាល្បីឈ្មោះដូចគោជប៉ុនអាវ៉ាហ្គូហ្នឹងមើលវាឆ្ងាញ់អីគោអូស្ត្រាលីគោអាមេរិកកាំងគោជប៉ុនហ្នឹងនោះដាក់ទូបកកដឹកយកមកខ្មែរយើងតើមិនឈ្នះយើងអាថ្មីស្រស់នេះទេឲ្យតែរបៀបចិញ្ចឹមរបស់យើងនឹងវាបានត្រឹមត្រូវល្អមកសាច់គោយើងក៏មិនអន់ដែរប៉ុន្តែមកពីរបៀបរបបចិញ្ចឹមរបស់យើងនឹងគឺมันមានបទដ្ឋានត្រឹមត្រូវចំណីដែលដាក់ឲ្យគោស៊ីនឹងក៏មិនបានដិតដល់ឲ្យនិយាយទៅធម្មជាតិពេកបាទយើងប្រឹងទាំងអស់គ្នាបងប្អូនណាសមាជិកផ្ទះឆ្ងាញ់គោដុតទាំងអស់គ្នានេះបានប្រឹង2ឆ្នាំហើយបាទខំប្រឹងលើកស្ទួយមុខម្ហូបគោដុតខ្មែរយើងអញ្ចឹងឥឡូវនេះសំណូមពរឲ្យបងប្អូនកសិករបាទខំប្រឹងធ្វើម៉េចចិញ្ចឹមដោយមានស្តង់ដារខ្ពស់ត្រឹមត្រូវដើម្បីឲ្យសាច់គោខ្មែរយើងមានឈ្មោះបោះសម្លេងមិនថានៅក្នុងស្រុកនិងទៅបរទេសបងប្អូនណាដោយក្តីគោរពស្រឡាញ់ដ៏ស្មោះស្ម័គ្រអស់ពីដួងចិត្តខ្ញុំបាទផ្ទះឆ្ងាញ់គោដុតសូមអរគុណសូមគោរពជម្រាបលា